យើងតែងតែឆ្ងល់ថាក្រុមហ៊ុនខ្លះឬអាជីវកម្មខ្លះបុគ្គលិកអត់សូវចេញទេ មួយឆ្នាំពីរឆ្នាំបុគ្គលិកចេញម្នាក់ពីរនាក់ ឬក៏អត់ចេញសោះ ឯក្រុមហ៊ុនខ្លះឬអាជីវកម្មខ្លះទៀត បុគ្គលិកតែមួយខែពីរខែមានចេញពីរនាក់ពីរនាក់ ហើយឬចូលរហូត ចេញចូលចេញចូល។ បាទ នឹងសួរថាតើវាជាជំរឿនល្អឬក៏មិនល្អ? អញ្ចឹងមុននឹងខ្ញុំបកស្រាយតាក់ទងបុគ្គលិក ខ្ញុំនិយាយពីការចិញ្ចឹមត្រីវិញ អាងកនិងអាងខ។ អាងកគឺគាត់ចិញ្ចឹមត្រីនឹងប៉ិនដូចគ្នា តែគាត់អត់ដែលដូរទឹកទេ ឲ្យចំណីដូចគ្នា។ បាទ មួយឆ្នាំក្រោយមកត្រីតាំងប៉ិនកដៃរហូតដល់សល់តែប៉ិនមេជើងទេ។ ឯអាងខគាត់ឲ្យចំណីដូចគ្នា តែគាត់ដូរទឹកញឹកញាប់ មួយថ្ងៃក៏ដូរម្ដងពីរដង ដូររហូត។ បាទ អញ្ចឹងមួយឆ្នាំក្រោយមកពីប៉ិនកដៃឡើងប៉ិនកពុតប៉ិនភ្លៅធំហ្នឹងហើយ។ អញ្ចឹងត្រីបើយើងចិញ្ចឹមត្រី ការដូរទឹកញឹកញាប់ធ្វើឲ្យត្រីធំ បើយើងមិនដូរទឹកញឹកញាប់ទេ មិនបានដូរទឹកសោះ ឃើញឲ្យត្រីនឹងរួញទូចហើយ។ អញ្ចឹងត្រីហាក់បីដូចជាក្រុមហ៊ុនឬអាជីវកម្ម ឯទឹកហាក់បីដូចជាបុគ្គលិក។ បាទ បើសិនណាយើងដូរមិនបានដូរបុគ្គលិកញឹកញាប់ទេ ក្រុមហ៊ុននឹងថយក្រោយហើយ។ បាទ ខ្ញុំនិយាយពីក្រុមហ៊ុនក គាត់បុគ្គលិក10នាក់ បាទ លក់បាន30000ដុល្លារក្នុងមួយខែ គាត់ដែលដូរបុគ្គលិកទេរយៈពេលមួយឆ្នាំ យូរទៅរួញនៅសល់តែមួយខែសល់តែ300ទេ។ បុគ្គលិកក្រុមហ៊ុនទី2 គាត់មានបុគ្គលិក10នាក់ដូចគ្នា បាទ លក់បាន30000ដូចគ្នា start ពី30000ដូចគ្នា តែគាត់តែមួយខែពីរខែគាត់ដូរម្នាក់ពីរនាក់ម្នាក់ពីរនាក់ បុគ្គលិកមិនល្អគាត់យកចេញ ដកមនុស្សល្អមកវិញ។ អញ្ចឹងមួយឆ្នាំរយៈពេលមួយឆ្នាំដូចគ្នា គាត់លក់តាំងពី30000ឡើង300,000។ អញ្ចឹងសួរថាជំរើសមួយណាដែលល្អជាង? បាទ អញ្ចឹងការជំរើសដែលនៅក្នុងក្រុមហ៊ុន ការដូរបុគ្គលិកញឹកញាប់ មានន័យថាបុគ្គលិកដែលមិនល្អយើងយកចេញនឹងឲ្យរើសថ្មីមក គឺជាជំរើសដ៏ល្អ។ ការមិនដូរបុគ្គលិកសោះក្នុងរយៈពេលមួយឆ្នាំឬ3ឆ្នាំ ក្រុមហ៊ុននឹង service អ្វីអ្វី very very bad ហើយ អន់ខ្លាំងមែនតើហើយ។ អញ្ចឹងម្ចាស់វិជីវកម្មត្រូវយល់ឡើងនឹង មិនមែនថាអូអ្នក HR ខ្លះគាត់ជួបខ្ញុំ អូលោកគ្រូ កន្លែងនេះបុគ្គលិកចេញញឹកញាប់ turn over ខ្ពស់ពេក ក្រុមហ៊ុនអត់ល្អ។ យល់ខុសហើយ HR ហ្នឹងក៏គាត់អត់យល់ដែរ។ ការចេញញឹកញាប់គឺល្អ មានន័យថាម៉េច? ជំរុះនៅបុគ្គលិកមិនល្អចេញ គេដាក់បុគ្គលិកល្អចូល។ បើយើងមិនដែលដូរទេ គឺមានបញ្ហាហើយ។ ឧទាហរណ៍ពាក្យខ្មែរនិយាយថាម៉េច? ត្រីស្អុយមួយស្អុយមួយឬពីរស្អុយមួយត្រក មានន័យថាមែនត្រីនឹងឧបមាមួយពីរ បើវាងាប់ហើយ បើយើងយកចេញអាត្រីប្រមាណទៀតរស់។ បាទ ត្រឹមត្រូវហ្មង លោសិចកន្លែងហ្នឹង។ បុគ្គលិកដូចគ្នា យើងមានបុគ្គលិក10នាក់ មុខបុគ្គលិកម្នាក់2នាក់គឺជារង ប៉ុន្តែយើងអត់បានប្រឈប់គាត់ទេ យូរទៅ3ខែក្រោយ បុគ្គលិកយើងទាំង10នាក់រងទាំង10 ជាបុគ្គលិកដែលអសកម្មទាំង10តែម្ដង។ អញ្ចឹងម្ចាស់អាជីវកម្មត្រូវយល់កន្លែងហ្នឹង បើសិនណាយើងមិនបានដូរបុគ្គលិកញឹកញាប់ទេ លទ្ធផលការងារយើងគឺធ្លាក់ហើយ។ តែធ្លាក់លទ្ធផលការងារហើយមិនដែរអ្នកទាំងអស់គ្នា គឺចំណូលយើងត្រូវតែធ្លាក់ បើចំណូលធ្លាក់ ប្រាក់ចំណេញគឺត្រូវតែធ្លាក់ ធ្លាក់ជាបន្តបន្ទាប់ ក្រុមហ៊ុនត្រូវតែខ្សែធន។ បាទ អរគុណច្រើនដែលបានចូលទស្សនាអំពីរឿងនេះ។ បាទ។